ពោពេញទៅដោយផ្សែងអប់ធ្លាក់លើវាលស្មៅដ៏ខៀវខ្ចីមានបុរសម្នាក់កំពុងរង់ចាំមកនៅលើខ្ទមនោះគឺជារូបបងពេលនេះបើសិនមានអូននៅក្បែរបងលែងឯកាទទួលបាននៅភាពកក់ក្ដៅហើយយើងនឹងអង្គុយយល់ជើងមើលផ្សាយងាប់ដែលកំពុងធ្លាក់មិនដឹងមានក្ដីសុខប៉ុណ្ណាស្ដាប់សំឡេងដ៏ទន់ភ្លន់របស់អូននោះជីវិតបងមានក្ដីសុខបំផុតហើយស្ដាប់សំឡេងដ៏ទន់ភ្លន់របស់អូននោះជីវិតបងមានក្ដីសុខបំ